มีสตรีเนี่ยเลยคนตัดเนี่ยเคยดารายืนเสียสำเร็จของเปียสะอาดให้ไปทานไปให้ดูเจ้าเยี่ยทำอย่างนี้บอกเยี่ยบอกจีบเยี่ยเป็นจีบเยี่ยแต่การเปิดเยี่ยตีแดงยืดนะแต่เราเนี่ยคือสมัครใจโดยการจับอีกทีนะครับตามโดยฉบับจะมือมุดแต่เยี่ยก็คือใส่เกียร์นี่เอาไปจะตัดล้างจีให้mình nhận tiền đó ôi sao đi bạn viên nâu tại mình prom thật tua squat thả ở đây đại bị pra rồi ngay là tiền bảo viên nó cứ chia cả copy chấm long rồi bọc máy dương tì thì nó tem đấy thì ở việc vùng ven đâu chân tâm vùng ven viên đâu thì vùng ven chẳng viên đâu bên đây thằng viên đâu là nghi là ngơ bập lư này thì nát bà ở đằng của vật sản vì bầm lai của vật sản thứ hai sna đại bảo thằng nẹt đằng non bảo vía đạch bảo vía để chồng thử oi chỉ chôn vía đằng tại bị thà vía cứ xiêm chia cổng na cả chia nó được từ đây nè vì mình ăn gì bàn thà vía chỉ tay trong màu pì khi càng tuông này bị chân hay mà rung đâu được từ đây Campuchia mà dương chật lọ vì bạn cứ cái lại nâng tiếng đó ca pi và maroi năm môn đó mai dương chật lọ có gì đâu lưu từ đây vào dương tại vì chỉ trâu để cái đánh máu chân đánh máu nhưng mà dương chập rồi đánh từ vinh dương tới biết có biết đây nào thì ca pi smile nụ thế nào pi mình đâu tới vì miền cầm láng vì có cầm riêng plon có bọt đừng prem hạ sạch này dương hãy có việc bằng riêng cùng xa đầm bon cột cồn bao nhiêu nó và thay tiền tờ bơ tàu bơ mò hay còn biển miên cái thằng nhà ham yếu bay cả lúc này dương cổ biển miên chỉ luộc tay không phong ấy phong tranh là mấy kia của dương slow pi lo pi thứ ai bị chia độc cả plon vô từ đây vào dương nó cứ chia rương đam đại bị ao cầm na từ đó tê bỏ chôn chia bỏ việc hai việc khóc việc bồng laiประวัติศาสตร์ถ้าอดมีนขมายตีอดมีนคอมอดมีนไอตีแต่ปูวีตีไอยืนนั้นในจีนเนี่ยเตาจรกเตาไอจีตีสกอร์บอกเบียให้ที่มาตีสกุลหนึ่งสมัยยังมีสกิลยังตีขนมนั้นจีเจอยังพีครูแต่จีแดนมีตีสกุลหนึ่งติดแต่การเปิดวีเหมือนบ้านด้วยเอาไว้ในดินยีสอบเรื่องนั้นคือบ้านในแต่สนมโปเอาไอ้บอมโอนแต่จีสาเซรูรูในขนมจุ่มรุมจนพีครูแต่บ้านคืนอยู่ติดกับพีต้องอ่อนน้องอ่ะหน่อยจำบ้านสมสเซ่ปอกฮอกจีพิซาองเกลก็ได้จีพิซาเจนก็ได้ปอกฮอกขนมเนียมโลกเจียจนพี่ครูนในจุ่มรุมนาจุ่มรุมนองจันจุ่มรุมขาวอีดางจุ่มรุมนาเทียดแต่ลูกแหนวนั้นให้ลูกแหนวนั้นคือแนวเลือดได้แหนหน้าให้เสียนไปถือบาปขมายยืนนึงอย่างไม่คลาอันนั้นเติมแต่บอกสลายในตีนะบอกสลายเอาไว้แต่ประการณาเปรมหาสัตว์ในบริจีนจากกัมพูชีบอกยังมีบริตูทั้งนี้พระองค์โลกกวางโตในจำนักกาตุอยู่ใบกาตุอยู่ที่ระบบกัมพูชียืนขนมนุ่งเพื่อเอาเพียวอันตรายแต่ชื่อโจรวมพิธีสมโภชวิญญาณสามกีเพียบทั้งนี้นั้นเมียนกันแต่เมียนจำนัดอารมณ์เลือกัมพูชีบอกเยอะห
ហើយបើខាងថៃវាមានអ្វីទៀតឆ្លើយឆ្លងអ្វីទៀតជាមួយកម្ពុជារបស់យើងនោះតម្លៃរបស់វាកាន់តែថោកទៅកាន់តែថោកទៅកុំភ្លេចថាលោកឯងហ្នឹងគឺជាអក្រិតកម្មសង្គ្រាមអនុทินទោះបីជាឥឡូវហ្នឹងឮថាចង់រំលាយសភាថ្ងៃទី25ខាងមុខនេះនៅ3-4ថ្ងៃទៀតនេះវានឹងរំលាយសភាតែនេះគ្រាន់ថាជាការលើកឡើងដើម្បីចង់ដឹងថាតើមានអ្នកគ្រប់គ្រងច្រើនទេដើម្បីឲ្យអនុทินនឹងរំលាយសភាបោះឆ្នោតថ្មីចិត្តរបស់គណៈបកទាំងអស់នោះពីព្រោះប្រមូលលុយអត់ទាន់បានគ្រប់សុខុយដែលខ្លួនបានចំណាយទៅពុំងាយទេបោះឆ្នោតម្ដងអស់លុយច្រើនណាស់ទិញស្លឹកឆ្នោតនោះខ្លះទិញទៅបានទៅដោយអនុทินដែលឈ្នះនឹងទិញផងហើយនឹងលក់ជីវិតរបស់ទាហានវាផងនៅព្រំដែនដែលច្បាំងជាមួយយើងនោះទើបបានខ្លាយទៅជានាយករដ្ឋមន្ត្រីដែលខ្ញុំបាទថាកៅអីរបស់វានឹងថ្លៃមហាសាលព្រោះវាយកជីវិតរបស់ទាហានវាយកទៅលេងសើចដើម្បីឲ្យបានមានប្រជាប្រិយភាពក្នុងការបោះឆ្នោតដល់កម្រិតហ្នឹងណាអនុทินបាទអញ្ចឹងសួរថាអញ្ចឹងរំលាយសភាមែនអត់ស្ដាប់មើលទៅមិនយូរទេស្ថានភាពនយោបាយផ្ទៃក្នុងរបស់សៀមអត់យូរទេព្រោះរឿងច្រើនណាស់អនុทินនេះហើយគ្រូរបស់អនុทินឈ្មោះនេវិនជិតឆោដែលជាសាច់ឈាមខ្មែរដែរគឺខ្មែរបុរីរ៉ាំហ្នឹងនេះវិញនឹងអាចជាប់គុកជាប់ច្បាប់ក្នុងនាមជាគ្រូរបស់អនុทินហើយអនុทินហ្នឹងក៏មានពាក់ព័ន្ធនឹងរឿងដីរបស់រដ្ឋទៀតហើយក៏រឿងហួសវហ្នឹងអាហ្នឹងក៏រឿងធំទៀតហួសវដែលខ្ញុំបានធ្លាប់បានជំរាបជូនហ្នឹងគឺវាទិញសមាជិកព្រឹទ្ធសភាហើយរួចហើយបោះឆ្នោតក្នុងសម័យហ្នឹងទៀតបោះឆ្នោតអត់សុក្រិតយុត្តិធម៌ទៀតចឹងរឿងច្រើនណាស់ឥឡូវនេះគេកំពុងតែចាប់យករឿងមួយវាជារឿងផ្ទៃក្នុងរបស់គេទេក៏ប៉ុន្តែវាពាក់ព័ន្ធទៅនឹងរឿងព្រំដែនរបស់យើងដែរតែអ្វីមួយដែលខ្ញុំបានក៏ដូចជាប្រិមិត្តខ្លះធ្លាប់បានលើកឡើងគឺត្រូវចែកគ្នាអត់ដាច់អំណាចរបស់រដ្ឋាភិបាលសៀមនឹងមានត្រឹមណាអំណាចទាហានសៀមមានត្រឹមណាអានេះតចែកគ្នាទៀតចែកគ្នាច្បាស់ទៀតស្រុកមួយនេះប្រទេសមួយតែអំណាចពីរប្រទេសមួយអំណាចពីរអំណាចខាងនយោបាយនឹងផ្សេងអំណាចខាងយោធាផ្សេងអញ្ចឹងបណ្ដាអនុทินវាខ្លាចណាស់នេះអារបៀបទំនាស់គ្នាផ្ទៃក្នុងធននឹងណាសិនវាជំនាន់មុនរឿងហ្នឹងបច្ចេករដ្ឋក្រោះមកធ្វើរដ្ឋប្រហារទៀតតែអនុทินវាខ្លាចព្រោះស្អីវារៀបចំបានអស់ហើយតាំងពីតុលាការធម្មនុញ្ញក៏គ្នាវាគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏គ្នាវាស្ថាប័នមួយចំនួនទៀតក៏គ្នាវាហើយវារដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៀតមើលចវាយខេត្តចវាយស្រុកមេឃុំអីទាំងអស់មកប្រទេសថៃនឹងទៀតដូច្នេះអំណាចនៅវាសុពេញទាំងអស់ហើយចុះបើវាត្រូវយោធាធ្វើរដ្ឋប្រហារវាអំណាចទាំងអស់នឹងអត់អាចទប់បានទេអញ្ចឹងវាត្រូវតែសុំជ្រកកោនក្រោមបាតទីរបស់ទាហានវាព្រោះអំណាចដែលអាចធ្វើអីឲ្យអនុทินងាប់ឬក៏រស់បានគឺនៅលើទាហាននិងស្ដេចវាហើយទាហាននិងស្ដេចនេះគឺគេសាច់តែមួយសាច់ទី1ទេអញ្ចឹងអនុทินយកមករួចខ្លួនការដែលយកមករួចខ្លួននឹងហើយដែលធ្វើឲ្យប្រទេសវាសេដ្ឋកិច្ចអត់បានរីកចម្រើនទេអត់បានដើរទៅមុខទេឥឡូវហ្នឹងអ្នកនយោបាយមួយចំនួនដែលរឹងហ្នឹងគឺដូចជាលោកសេរីវិសុទ្ធដែលជាអតីតមេជាការប៉ូលីសជាតិ
của bà chiến đó nè bỏ thay còn chỉ thiên là bạc sẽ đi thay mùi đá nó còn liên khăn đá quạt biết qua cả cai nâu sầm nôm rương chắc chắc đây cái phát âm hai rương lốp đây rót còn do rương lốp đây rót còn do còn tháp do buôn chọn cục cái bàn hay dùng đi cái nắp bạc tiền lâu đi cái chăm mơ đặt khai này mà ngay một cái pram đi thang tổ la ca phòng như bảo kiến nó đừng do rương đàn biên sầm nôm rương mùiอยู่มาพิจารณาอีเรื่องใต้กับข้อระบอกขณะปะอนุทินนั้นวิเมียนเมนเปิดปนาหนึ่งหรือถัดดักแค่นี้ใส่หานี้หนึ่งย้อมมาสำรองเรื่องมวยเตียนให้สำรองเรื่องทั้งอ่อนยูฮอยบัตรขณะปะเซ้งเจนเจรัตพอบัตรแต่นี่เลยซาท้าอนุทินวิเมียนไซบอเบียไซเบียงไซตะเฮียนดูใช่ไหมវាអាចមានអាក្រោះកថាការពីវាបានពីវាំងតែក៏មិនអាចទប់ទៅនឹងសម្លេងប្រជាជនដែលឡើងកំពុងតែក្រហមប្រិមិត្តមានរឿងមួយមានคลิปមួយដែលវាធ្វើដែលវាបង្កើតឡើងคลิปមួយដែលបង្កើតឡើងបង្ហាញថាប្រទេសនេះមានបាតុកម្មខាងក្រោមវាសរសេរថាព័ត៌មាននេះអនុทินមិនអោយទូរទស្សន៍ជាតិធំរបស់វាផ្សាយទេបាតុកម្មដេញអនុทินនេះណាពីធ្វើនេះដើម្បីអីពីព្រោះវាដូចថាក្នុងនោះគឺមានអ្នកនយោបាយដែលគេធុញទ្រាន់ប្រជាជនឬក៏អ្នកចេះដឹងដែលចេះកាត់តคลิปហ្នឹងធុញទ្រាន់ទៅនឹងការដឹកនាំរបស់អនុทินហើយក៏ចង់បង្កើតឲ្យមានថាការបាតកម្មប្រជាជនចូលរួមដេញអនុทินនឹងឲ្យមានលឹះច្រើនចឹងចង់បានរបៀបហ្នឹងហើយទៅបង្កើតคลิปរបៀបហ្នឹងមកតែសរសេរក្រោមคลิปហ្នឹងភូផោដើម្បីឲ្យអ្នកមើលចាប់អារម្មណ៍ថារឿងហ្នឹងវាកើតមែនអញ្ចឹងកើតនៅទីក្រុងបាងកកក៏ប៉ុន្តែសារព័ត៌មានធំត្រូវអនុทินបិទអស់អារម្មណ៍សាយមានតែវាមួយនឹងឯងចេញមកធ្វើដើម្បីអីដើម្បីពញាក់ក៏ដូចភូផោកុហកតែវាមានគំនិតគិតអញ្ចឹងដោយសារអីដោយសារវាមានគេហៅថាអំណាចដើមតងរបស់វាផងដែរនៅក្នុងប្រទេសនោះប្រទេសវានោះគឺចង់បានឲ្យមានបាតកម្មធំដើម្បីដេញរដ្ឋាភិបាលអនុทินហ្នឹងអូខេទៀតបាទនេះអ្វីដែលគុំឡងការធ្វើคลิปនេះតែនិយាយការពិតទៅអ្វីដែលជាព័ត៌មានចេញមកហ្នឹងគឺសុទ្ធតែជាព័ត៌មាន Steve Stone គេហៅថា Steve Stone មើលតើវាមានការគ្រប់គ្រងប៉ុណ្ណាដូចជាថាថ្ងៃ25នេះនឹងរំលាយសភាដើម្បីបោះឆ្នោតថ្មីអីហ្នឹងក៏វាជាការលឺតាមគ្នាអ្នកនោះថាលឺមកពីនេះអ្នកនេះថាលឺមកពីនោះហើយអាថ្ងៃ25នេះក៏ជាថ្ងៃដែលសភារបស់គេបើកដែលគេវិស្មការកន្លងមកហ្នឹងឥឡូវគេត្រូវចូលវិញដែលថ្ងៃទី25នឹងមានការប្រជុំសភារបស់ថៃហើយក៏បង្កើតទៅថាថ្ងៃទី25ហ្នឹងអនុทินនឹងប្រកាសរំលាយសភារបស់គេអានេះលឺព័ត៌មានហៅថាក្រៅផ្លូវការឯការនិយាយតគ្នាកាត់ឡើងចឹងទេណាបាទអញ្ចឹងវានៅតែប្រជាជនរបស់ខ្លួនមិនសប្បាយចិត្ត
ấy trong áo té đô ra thả bá đô đi dụ rằm trái rồi ăn ban thưa ấy sao ăn ban thưa ấy ở cái chia sao Grand Prix chuột mùi Campuchia thì nó bắt ngày ní nhưng bắt đầu từ về vật miền bỏ về hạt sắt này dương gì tới tăng pi ông vừa tập một pi chia ba về ruột nơi ai bị chấn ông từng riêng tranh cái về bảo đi về lực tí mũi này men thì lực tí mũi cái pi ông riêng tập một pi chia ba về ruột bảo ông nơi ai bị cắn thì nó mà chấn lực tí mũi đại bảo ông là riêng từ sự phốt vì miền sang kỳ hiệp là chia vì miền nó rất sự phê chiết trong các quý đam có sangឡើងដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទហើយយើងក៏បានស្ដាប់នៅបរិយាបន្ទូលរបស់ព្រះអង្គបានមានអង្គការច្បាស់និយាយណាច្បាស់ក្នុងនោះទោះបីជាមិនមានប្រើពាក្យសត្រូវឈ្លានពានឈ្មោះអីក៏តែយើងដឹងទាំងអស់គ្នាថាព្រះអង្គលោកផ្ដោតទៅលើការឈ្លានពានពីបរទេសមកលើទឹកដីកម្ពុជារបស់យើងហើយព្រះអង្គលោកកោតសរសើរថ្នាក់ដឹកនាំពូតាំងពីនាយកធិបតីរហូតមកដល់រាជមន្ត្រីប្រជាជនកូនចៅធម្មតាដែលចេះសាមគ្គីគ្នាពង្រឹងដើម្បីការពារជាតិរបស់យើងពីការឈ្លានពានរបស់ចៅសៀមហ្នឹងឯងហើយទីណាបាទតែព្រះអង្គលោកអត់បានមានបន្ទូលឈ្មោះទេចេញឈ្មោះទេនឹងគឺព្រះអង្គលោកថ្នាក់កម្ពុជានៅទីណាបាទតែយើងគឺពេញមាត់ហើយពលលោកឯងចោលមែនហើយក៏អត់ទទួលខុសត្រូវអីទាំងអស់តែជាមួយគ្នានោះព្រះអង្គលោកបានលើកសរសើរការដឹកនាំដ៏ឆ្លៀសវៃនិយាយទៅគឺព្រះអង្គលោកសរសើរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននោះគឺជាប់រហូតឲ្យតែព្រះអង្គមានបរិសង្ឃថាគឺសរសើររហូតតាំងពីអាណត្តិដែលសម្ដេចលោកជានាយករដ្ឋមន្ត្រីដល់ឥឡូវហ្នឹងជាប្រធានព្រឹទ្ធសភាក៏នៅតែសរសើរនៅតែសម្ដេចនៅតែធ្វើការសម្ដេចតេជោនៅតែធ្វើការព្រះអង្គមានរៀនទូលថាមិនថាយប់មិនថាថ្ងៃសម្ដេចតេជោធ្វើការជាប់រហូតជាពិសេសគឺការពារបូរណភាពទឹកដីរួមជាមួយនឹងរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនឹងលោកបានបញ្ជាក់ច្បាស់ជាមួយគ្នានឹងគឺលោកបានកោតសរសើរវីរភាពរបស់វីរៈកងទ័ពក្នុងនោះគឺមានតម្រួតជីដែនរបស់យើងនិងវីរៈកងទ័ពនៅភូមិភាគទាំងពីរនឹងបានតស៊ូរនាលជាមួយនឹងសត្រូវដើម្បីការពារអធិបតេយ្យភាពជាតិរបស់យើងហើយជាពិសេសគឺការរួមសាមគ្គីគ្នាព្រះអង្គបានទតឃើញការសាមគ្គីគ្នារបស់ប្រជាជនយើងទាំងក្នុងទាំងក្រៅប្រទេសអស់នឹងគឺជាជំហរដ៏រឹងមាំរបស់ជាតិយើងនៅក្នុងការពារសត្រូវឆ្លៀនពៀនពីខាងក្រៅសំខាន់ហើយទេណាបាទហើយជាពិសេសទៀតនោះព្រះអង្គបានលើកឡើងនៅជំរឿសដល់ឆ្លៀសវៃរបស់ប្រមុខរាជរដ្ឋាភិបាលរបស់យើងដែលលោកជ្រើសរើសនយោបាយមាន4ជំរឿសនេះទេណាបាទមាននយោបាយមានការទូតមានយោធានិងផ្លូវច្បាប់បាទទាំង4ហ្នឹងតែជាជំរឿសដ៏ល្អហើយធ្វើឲ្យកម្ពុជារបស់យើងជោគជ័យនេះទេណាហើយដែលយើងគេទាំងអស់គ្នាដែលរាជរដ្ឋាភិបាលលោកតែងតែបានជម្រាបមកបងប្អូនជនរួមជាតិថាឲ្យអត់ធ្មត់អញ្ចឹងថ្ងៃនេះថ្ងៃទី21សីហាឆ្នាំ2021ព្រះរាជបន្ទូលរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយើងលើកទី1ក្រោយពីសង្គ្រាមឈ្លានពានពីចៅសៀមលើកទី1ព្រះរាជបន្ទូលលើកទី1អញ្ចឹងប្រិមិត្តចាំស្ដាប់មើលស្អែកហ្នឹងពីស្អែកទៅហ្នឹងចាំមើលអាសៀមនឹងវាចេញ
ai biết bằng lai và hiện tu bảo ông nhà mình là thế mà chưa đấy thà khác bị phía từ chết tợ khác bây giờ tại nó cứ ác cái tết thằng họ bởi vì ác cái tết thì mua dư chẳng mơ bớt ta vì gió và hiện tu prem hạ sát vào dư này vì do ta thua ấy khác chẳng mơ rồi chụp mắt đứng thì nát bà và sắp vào vì miền pu anh vì ọt hiện bạc quá và hiện tu rồi bỏ prem hạ sát này phải đi chơi là chắc cần chỉ tỷ bởi vì miền pu phải chăm mơ chứ bạn thà mình ọt thì chứ bạn chỉ miền pu ọt pu khlang ọt pu xiêm khlang vì do tới bỏ sài vìนี่คือnhững chăm mơ sân thì lá chăm mơ sân thật ta vì đừng khla ham tao cầm nào khi bạn thấy clip muối ngày điแต่มุนหนึ่งมีเรื่องคลิปได้วิการล้างในสันทากีมวยนกกี่เรื่องสมเด็จของเปียบอกการชี้ก็สมจองไปจอบในบริวารเมียนดอกดงดอมดอกคุ้งพัวปอแต่หมากสัตว์ไม่ยื้อให้ประองบานสาสาการเมียนบริบรรทุกการสาสาดอกถนัดดักน้อมโอ้โหดอกจีบรัวกองตัวทั้งหมดทั้งนั้นคือชีกำลังจัดดอกคลั่งปีสถาบันของปูบอกยืนแต่เดี๋ยวนะคือปรับอ่องแต่งทเวแต่เดี๋ยวนะสำหรับยีตัวบอกยืนนั้นโลกกงเนาจิมวยหนึ่งเชิงต่างออกนี่เคือไปจีรีบอกอ่องให้จิมโลกให้บารมีบอกเป็นอาสัตเบียร์เป็นอาสัตให้ตัดเป็นอาสัตบอกยืนโลกก็สัมผัสนำไปกาปีตึกในหรือว่ายืนชิมวยคดีต่างออกนี่แต่เดี๋ยวนะบ้างก็เอาคุณพ่อแต่ôngมีบริบทตู้มีคำซาอย่างตรุมตะลีดอกำลังจัดดอยืนและจีบจีเรียกออกนี่นำไปหนึ่งสามผงรึ่งสามกีเพียรคดีประธานเตี้ยนำไปตรงจีดหรือว่ายืนหนึ่งกาปีโบนัสเพียบตึกในหรือว่ายืนแต่เดี๋ยวนะบ้างมาจังชอบเอาไว้ได้พระองค์ลูกบานมีบริมตูให้กบดอกมันจัดดอยืนตึงออกนี้มีเรื่องมวยอันนี้เรื่องได้มีมันกู้คาดแต่ผิดคาดนั่นเลยตึกใดเราบอกยืนคือมีจนเจียดเสียมคำบุฉบับดูจีมีคลิปเบียนคลิปได้เบียโลลาชุบสันมานี่